កលាហងមាន plus news សូមស្វាគមន៍សពនកលាបាល់ទះបានបើកវគ្គបណ្ដុំដាល់ដើម្បីពង្រឹងគុណភាពក្រុមបំពឹកបាល់ទះ ក្រុមប մբ កីឡាបាល់ទះកម្ពុជាចំនួន41នាក់បានចូលរួមវគ្គបណ្ដុះបណ្ដាលគ្រូប մբ កីឡាកម្រិតក.រយៈពេល6ថ្ងៃនៅសាលភូគលឋានជាតិអូឡ িম্প ិកក្រុងវត្តមានអៃដាំប៊ូជុំសេរីអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាដើម្បីជំរុញការអភិវឌ្ឍកីឡាបាល់ទះបន្តបន្ថែមទៀតលោកអាំងសេរីពិសិដ្ឋអគ្គលេខាធិការសហព័ន្ធបាល់ទះកម្ពុជាបានគាំទ្រជាថាក្នុងនាមសហព័ន្ធលោកពុទ្ធិរិយរាយចម្ពោះវគ្គបណ្ដុះបណ្ដាលនេះដើម្បីពង្រឹងគុណភាពសមត្ថភាព របស់មន្ត្រីអញ្ញកដាលគ្រប់បំពឹកឲកាន់តែរឿងមុំបន្ថែមទៀតក្រុមការចែករំលែកពីគ្រូអ៊ុទេជុនជិតកុយបាសប្ប័នបានបន្តបោកវគ្គមនោបណ្ដាលនេះចាប់ពីថ្ងៃទី26ដល់ថ្ងៃទី31ខែកក្កដាដោយមានសហការកម្មចូលរួមពីវិជ្ជាស្ថានចិត្តអប់រំនឹងកាយនិងកលានៃយុគឋានរៀបចំនឹងការគ្រប់គ្រងព្រឹត្តិការកលាសមាគមនិងក្លឹបកលាបានទេចំនួន22ដែលមានសហការកម្មចំនួន41នាក់នៅក្នុងនោះនារីមាន3នាក់ លោកអគ្គលេខាធិការបន្ថែមទៀតថាវគ្គនេះផ្ដោតសំខាន់ទៅលើការសិក្សាអំពីទិកកន្លែងនិងបរិការអ្នកចូលរួមប្រកួតរបៀបនៃការប្រកួតសកម្មភាពទាំងឡាយនៃការប្រកួតការបញ្ចប់ការប្រកួតនិងពុនញាពេលអ្នកការពារឯករេតការប្រព្រឹត្តរបស់អ្នកចូលរួមប្រកួតនឹងការអនុវត្តជាក់ស្ដែងជាដើម ក្លឹបបាល់ទាត់ Nagavel បានក្លាយទៅជាក្រុមបាល់ទាត់ទី6របស់កម្ពុជាយើងដែលបានទៅធ្វើការប្រកួតកម្ដៅសាច់ដុំនៅក្នុងប្រទេសថៃដើម្បីត្រៀមការប្រកួតលីកកំពូលរបស់កម្ពុជាចូលមកដល់ក្លឹបកីឡាបាល់ទាត់ Nagavel ក្រោមការដឹកនាំរបស់គ្រូបង្គោលលោកខឹមបុរីបានក្លាយជាក្រុមទី6របស់កម្ពុជាដែលបានជិះរេះយកប្រទេសថៃសម្រាប់ការវឹកហាត់និងការប្រកួតកម្ដៅសាច់ដុំដើម្បីត្រៀមលីកកំពូលកម្ពុជារដូវកាលថ្មី2023-2024លោកខឹមបុរីបានថ្លែងប្រាប់កាសែត plus you ពីប្រទេសថៃមកថានីតិការប្រកួតដំងរបស់ Naga World ទលក្នុងក្រុម Pattaya United នៅកលដ្ឋាន Dynamic Field នៃប្រទេសថៃគណៈការត្រីមខ្លួនសម្រាប់រដូវកាលថ្មីនេះត្រូវបានគ្រូបង្គោលក្រុមនេះបានដាក់ក្តីសង្ឃឹមថា Naga World នឹងកាន់តែល្អប្រសើរបន្ថែមទៀតដោយសារមួយរយៈនៃការត្រីមខ្លួននេះគឺយើងបានត្រៀមពេលវេលាយូរខែតាមរយៈការជ្រើសរើសការប្រកួតកម្ដៅសាច់ដុំនៅក្នុងប្រទេសថៃនេះគឺ ជាការផ្លាស់ប្តូរបប្រតិការកថ្មីមួយនិងប្រឹងប្រែងការប្រកួតមិត្តភាពឲ្យដោយការប្រកួតជាផ្លូវការដើម្បីបង្កើនគុណភាពកីឡាករចំពោះសមាជិកកីឡាករបរទេសរបស់ Nagaworld មានចំនួន6នាក់សម្រាប់លីកពពុះរបស់កម្ពុជារដូវកាលថ្មីនេះមានដូចជាខ្សែការភីជាជនជាតិគីហ្ស៊ីគីស្ថានខ្សែបម្រើជនជាតិប្រេស៊ីលខ្សែប្រយុទ្ធជនជាតិឥណ្ឌូនេស៊ីខ្សែប្រយុទ្ធជនជាតិប្រេស៊ីលនិងកីឡាករខ្សែបម្រើជនជាតិជប៉ុនជាដើម មួយចាប់អរំពួរវិញឡាអន្តរជាតិវិញលីអានាមីស៊ីនៅតែបង្កើននរភាពអស្ចារ្យដដាលដោយសុទ្ធបញ្ចូលទីបាន3គ្រាប់នៅក្នុងចំណោមការបង្ហាញខ្លួនពីប្រកួតពិសេសនោះគឺបាន ជាវីឲ្យក្រុម Inter Miami រកបានជ័យជម្នះបន្តទៀតហើយកម្ពុជាប្រជពយ័តអាសង់ទីលីអណាមេស៊ីបន្តនាំក្រុម Inter Miami រកបានជ័យជម្នះទៀតហើយក្រោយពីកីឡាករឆ្នើមផុតលេខនៅក្នុងលោករំដីបានបង្កើតភាពអស្ចារ្យដោយទាត់បញ្ចូលទីបានពីរគ្រាប់ម្នាក់ឯងនិងអាស៊ីសបានមួយគ្រាប់សម្រាប់ជ័យជម្នះលើក្រុមអាត់តឡង់តាយូណៃធីត4ទល់0នេះពីនៅវ៉ាន់លីកនេះជាគ្រាប់ទី3របស់លីអណាមេស៊ីឲ្យ Inter Miami នៅក្នុងចំណោមការបង្ហាញខ្លួនពីរលើកគណៈគ្រាប់បាល់លើកដំបូងជាមួយនឹងក្លឹបថ្មី ពពតគឺអំឡុងពេលដែលក្លឹបបានផ្តួលក្លឹបរបស់ប្រទេសមិកស៊ិកគ្រូសអាសូលនៅក្នុងលទ្ធផល2-1តាមរយៈការបទាល់បាល់ free kick ពីចំណាយបញ្ចុះទីយ៉ាងអស្ចារ្យកាលពីថ្ងៃសុក្រកន្លងមកសូមបញ្ជាក់ថាលទ្ធផល4-0ទៅលើក្រុមអាត់ឡង់តា ইউনাইটেড នាពេលនេះនាំឲ្យក្រុមអ៊ិនទ័រម៉ៃអាមីបានฉลองទៅកាន់វគ្គ32ក្រុមចុងក្រោយនៃពាន League Cup ដោយសារឆ្លងកាត់ពីប្រកួតអ៊ិនទ័រម៉ៃអាមីមាន6ពិន្ទុពេញគណៈវគ្គនេះនឹងចាប់ផ្តើមការប្រកួតនៅដើមខែក្រោយនេះហើយ គូររំលឹកថាម្ចាស់បាល់មាស7សម្អាងកាដែលមានវ័យ36ឆ្នាំរូបនេះនៅតែអះចារដដែលបើទូបីវ័យរបស់គេហាក់បីដូចជាជ្រេបន្តិចក៏ពិតមែនក៏ប៉ុន្តែកំពុងនឹងតិចនិចនឹងការសម្រេចទីគឺរក្សាគុណភាពនៅដដែល Manchester United សម្រេចចាត់លក់កីឡាករខ្សែប្រយុទ្ធ Elengaa ឲ្យទៅ Nottingham Forest ក្លឹប Nottingham Forest បានបញ្ចប់ការចុះកុងត្រាផ្ទៃយុទ្ធកីឡាករខ្សែប្រយុទ្ធអន្តរជាតិស៊ុយអែតគឺអត្តនី Ilanga ពីក្រុមបេសកកម្ម Manchester United ជាផ្លូវការហើយនៅក្នុងតម្លៃផ្ទៃ15លានបោនលើកកិច្ចសន្យារយៈពេល5ឆ្នាំពលគឺរហូតដល់ដាច់ឆ្នាំ2028 Ilanga ដែលមានវ័យ21ឆ្នាំបានចូលរួមជាមួយ Manchester United ក <Gruh> ្រុមព្រឹត្តិការណ៍បានចំនួន55លើកបង្កកត់ចាប់តាំងពីឡើងពីឈុតយុវជននៅក្នុងឆ្នាំ2014មកនៅក្នុងនោះលើក្នុងក្របខ័ណ្ឌ English Premier League បញ្ញាញខ្លួនបាន39ដងសុទ្ធបញ្ចូលទីបាន3គ្រាប់សុំយោគថាអត្តនីអ៊ីលិនកាបានក្លាយទៅជាកីឡាករចំនួនថ្មីទី2ដែលក្លឹប Nottingham Forest ក្រោមការដឹកនាំរបស់លោក स्टी វខូ퍼បាននាំចូលសម្រាប់រដូវកាលនេះក្រៅពីការមកដល់របស់ខ្សែការពីរអន្តជាតិនីសេរីយ៉ាអូឡាអៃណាពីក្លឹប Torino លីកកំពូលរបស់អ៊ីតាលីកាលពីថ្ងៃទឹកកលមកនៅក្នុងកិច្ចសន្យារយៈពេល1ឆ្នាំ ក្លឹបဘាតត៍ហ្វូលហែមដែលកំពុងឈរជើងនៅក្នុងក្របខ័ណ្ឌព្រីមលីកយកបានកីឡាករខ្សែប្រយុទ្ធអន្តរជាតិមិចស៊ីកគឺកីឡាកររ៉ាអ៊ុលជីម៉េណេសពីក្រុមវូលវឺហាមតុនកីឡាករខ្សែប្រយុទ្ធអន្តរជាតិរបស់មិចស៊ីករ៉ាអ៊ុលជីម៉េណេសបានសម្រេចចាត់ចែងពីក្រុមវូលវឺហាមតុនវន្តររហើយដោយស وق ចាត់ទៅចូលរួមជាមួយនៅក្រុមហ្វូលហែមនៅលើកិច្ចសន្យារយៈពេល3ឆ្នាំពលគឺរហូតដល់ឆ្នាំ2026 ប្រាំរដូវកាលជាមួយនឹងក្រុម Wolverhampton <imitation> បានគិតចាប់តាំងពីចាក់ចេញពីក្លឹបប៊ុនវិការរបស់ប៉ូទុ গাল នៅក្នុងឆ្នាំ2018មកនៅក្នុងតម្លៃផ្ទេរ38លានអឺរ៉ូកីឡាករ Raul Jimenez លេងបានគ្រប់ការប្រកួតចំនួន100 66ដងគុតក្រុមប្រតិការនឹងស៊ុតបញ្ចោទទីបាន57គ្រាប់កីឡាករដែលមានវ័យ32ឆ្នាំកលើគឺជាកីឡាករចំនួនថ្មីដំងគេបងអោះដែល Fulham ក្រុមកាត់ណំណរបស់បរិសុទ្ធពកតាកាគឺលោក마โกស ਿਲ វានាំចូលដើម្បីត្រៀមកម្លាំងសម្រាប់រដូវកាលថ្មីនេះពេលកមុកនេះគណៈថ្ងៃបើកឆាកក្របខ័ណ្ឌ English Premier League Fulham ត្រូវទៅកានទឹកដី Goodison Park របស់ក្លឹប Everton នៅថ្ងៃទី12ខែសីហាខាងមុខនេះអរគុណសម្រាប់ការគ្រប់ត្រួតកិឡាហងមេ Flasnew